អស់ចាណាប្រទាលកន្ទុយក្រពើអាចជាបានជំងឺមុនលើផ្ទៃមុខបានយ៉ាងឡយប្រទាលកន្ទុយក្រពើគឺជាវិធីសាស្ត្រព្យាបាលបញ្ហាតាក់ទងនឹងស្បែកបានយ៉ាងអស់ចាការរលាកស្បែកនំបៅសូម្បីតែអាចដោះស្រាយបានតាមរយៈការប្រើប្រទាលកន្ទុយក្រពើបានទាំងអស់សម្រាប់ប្រជាជនក្រិចនិងអេស៊ីបូរ៉ានពួកគេតែងតែប្រើប្រាស់រុក្ខជាតិមួយនេះសម្រាប់ការថែរក្សាសម្រស់អស់រយៈពេលច្រើនសតវត្សរួចមកហើយប្រទាលកន្ទុយក្រពើផ្ទុកទៅដោយអង់ស៊ីមសម្រាប់បាក់តេរីដែលវាសុទ្ធសឹងតែមានតួនាទីក្នុងការកាត់បន្ថយការរលាកដែលជាប់តាក់ទងនឹងជំងឺមុនទាំងអស់សម្រាប់វិធីព្យាបាលវិញអ្នកគ្រាន់តែយកជែលរបស់ប្រទាលកន្ទុយក្រពើលាបលើកន្លែងដែលមានមុននោះឲ្យក្រាស់បន្តិចហើយទុកវាចោលមួយយប់រហូតដល់ព្រឹកឡើងចាំលាងជម្រះវាចេញធ្វើយ៉ាងនេះជាញឹកញាប់អ្នកនឹងទទួលបានលទ្ធផលល្អ